មិត្តភាពកម្ពុជាចិនដោយសារតែមានជនជាតិចិនចំនួនបាទប្រាំនាក់បាទកំពុងតែនៅកន្លែងនេះហើយក៏សូមបញ្ជាក់ផងដែរថាដោយសារតែមានបំរាមគោចរក៏ដូចជាការទប់ស្កាត់បាទក៏ដូចជាការទប់ស្កាត់បាទយាយបាទមកលោកលោកមកជួបរួមសៀវទាំងអស់គ្នាប្រិមិត្តអស់គ្នាឥឡូវជួបបងសេរីសិនចង់ខ្ញុំបន្តព័ត៌មានឥឡូវជួបតែជប់សិនផងបាទប្រិមិត្តទស្សនិកជនឥឡូវនេះយើងកំពុងតែមើលការបកប្រែរបស់លោកឆាយបាទលោកសេងចម្រើនដែលជាមន្ត្រីនៅសាលាខណ្ឌជ្រោយច្បារគាត់កំពុងតែនិយាយបាទប្រាប់នៅបំរាមគោចររបស់រាជភ្នំពេញក៏ដូចជាបំរាមរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការធ្វើដំណើរហើបាទដោយគ្មានការអនុញ្ញាតនៅតាមតំបន់បាទផ្សេងផ្សេងនៅក្នុងរាជភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តក៏ដូចជាការទប់ស្កាត់ជាមួយនឹង COVID-19 បាទឥឡូវនេះលោកបាទសេងចម្រើនលោកចម្រើនមកហើយលោកសេងចម្រើនសុំសួរតិចបានទេមកហើយដឹងអញ្ចឹងបាទប្រិមត្តសុខជនឥឡូវនេះលោកសេងចម្រើនគាត់ថាកំទាន់បាទបាទប្រិមត្តទស្សនិកជនឥឡូវនេះយើងកំពុងតែជួបជាមួយនឹងក្រុមការងារបាទ TNB កំពុងតែលោកសេងចម្រើនកំពុងតែបោះប្រែហើយមិនដឹងថាគាត់ប្រាប់ថាដំណើរធ្វើដំណើរនឹងទៅណាបន្តទៀតទេហើយក៏សូមបញ្ជាក់ផងដែរប្រិមត្តទស្សនិកជនឥឡូវនេះយើងចង់ជួបជាមួយនឹងបងដែលដុនជួបចិនចិត្តបងខ្ញុំសុំសួរបន្តិចទេណាបងបាទដោយសារតែមិញនេះខ្ញុំមកក្រោយគេបងមកនេះមកមករៀងផ្លឺតិចដោយសារបងបាទបងមកបងដឹកជួបចិត្តមកពីណាវិញបងបាទពីកោះពេជ្រមកបាទបុលខុនដូណាបុលលី3នេះមែនបងនៅចិត្តនេះណាបាទហួរលី3ទៀតបាទអូបាទចឹងសួរគាត់អ្នកដឹកជំនិតចឹងគាត់ដឹកបងប្រុសអសអាជាស្រ័យបងដឹកគាត់ពីខាងណាដែរបងបាទទៅពេលទៅកពេចគាត់ទៅចិត្តនេះទៅចេញមកដល់ចិត្តហ្នឹងគាត់ជិះឲ្យជីមកដល់ឡើងជួយសម្បានេះបាទគាត់បលីគាត់អត់ទៅនោះបាទដល់ហើយគាត់ជីទៅជីចឹងគាត់ជួយគ្នាគាត់បីតែទៀតអូគាត់បីតែទៀតបាទតែប្រាប់ខ្ញុំថាចាំទីគាត់ទៅនិយាយចឹងហើយគាត់គាត់គ្នាគាត់ឡើងមកបាទបងបាទអត់ដឹកទេបាទគាត់ថាអីផងមកអូកាប៉ិតបងឲ្យដឹកតាមម្នាក់ទេដំបងបងមួយណាបងប្រុសអៅសបងណាហើយបងដឹកចេញពីចំណុចកោះពេជ្របាទបងដឹកដោយម៉ូតូឬឡានឯនោះអូកង់3បាទហើយក្នុងតម្លៃប្រហែលដែរបងបាទហើយដឹកមកដល់កត់ហ្នឹងឲ្យបងទៅរោយកមធ្យៈកត់ថែមទៀតមកដល់ប្រទេសទៅស្រាប់ទៅស្រាប់ហើយគាត់និយាយគេមធ្យៈកត់ហ្នឹងគាត់ជិះមកបាទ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 អូអញ្ចឹងមានន័យថាបងមានដឹងថាបរិយជនទាំង3 4នាក់ហ្នឹងដែលចេញមកម្នាក់ហ្នឹងមកហៅ3នាក់ទៀតអញ្ចឹង3នាក់ហ្នឹងចេញពីតំបន់ណាដែរបងខ្ញុំមិនស្គាល់ទេបងអូបងទៅនេះបោះស្ដាំដែរបន្តិចអូមកតលេបាទហៅតែម្ដុំនេះដូចម្ដុំម៉ាស៊ីនទឹកបាទម្ដុំម៉ាស៊ីនទឹកបាទអញ្ចឹងឲ្យបងប្រុសបងអញ្ជើញពីខាងណាទៀតបងនរណាដែរបងបាទអញ្ចឹងអរគុណបងណាបាទឥឡូវនេះបងប្រុសដែរជាបរិសរថកង់3បាទកំបំបញ្ជាក់មក TNB ឲ្យបាទអញ្ចឹងចូលរួមសៀវទាំងអស់គ្នាប្រិមិត្តអស់គ្នាកំពុងតែចូលរួមទស្សនាអញ្ចឹងគាត់បានដឹកបរិសជនជាតិចិនម្នាក់បាទមកពីកោះពេជ្របាទគឺបងពាក់អៅសហ្នឹងបាទស្រាប់តែមកដល់ហ្នឹងគឺគាត់ហួសបាទហួសទៅបន្តិចបាទហួសទៅបន្តិចស្រាប់តែបរិសជនជាតិចិនហ្នឹងបានហៅគ្នាគាត់ចំនួនប្រមាណជា3នាក់ទៀតហ្នឹងឡើងលើកង់3គាត់ថាគាត់មិនហ៊ានដូចទេកាលណាដល់ច្រើនច្រើនពេកអញ្ចឹងវាខុសបាទអញ្ចឹងទៅស្រាប់តែមកដល់ចំណុចកូស្ពីននេះត្រូវបានខត់តែម្ដងបាទខត់តែម្ដងបាទបាទពេលមកគ្នាខ្ញុំសូមបញ្ជាក់ម្ដងទៀតគឺបរិសដែលគាត់នៅបើកកង់3នេះគាត់បានដឹកបរិសជាតិចិនពួកអាសនេះបាទមកពីខាងកោះពេជ្រដែលយើងនិយាយមិញណាបាទស្រាប់តែគាត់ឆ្វែលមកជុំមកគាត់ស្មានដឹកតែម្នាក់ទេស្រាប់តែបរិសជាតិចិនហ្នឹងបានហៅគ្នាគាត់3នាក់ទៀតមកដុំផ្លូវកាយចម្ដាផ្លែម៉ាស៊ីនទឹកឡើងមកកង់3គាត់ទាំង3ហើយគាត់ថាច្រើនពេកគាត់ហ៊ានដឹកទេគាត់ខ្លាចខុសបាទអញ្ចឹងទៅក៏រុលមកដល់ចំណុចនេះត្រូវបានសមាជិកខត់សាកសួរតែម្ដងបាទអញ្ចឹងហើយចំពោះបរិសជនជាតិចិនចំនួនប្រមាណអ្នកនេះមិនដឹងថាគាត់មានឯកសារនឹងមានឯកសារខ្ញុំមិនច្បាស់ទេបាទអត់ច្បាស់ទេត
តែយ៉ាងណាមិញយើងក៏ព្យាយាមជាមួយនឹងពួកគាត់ដែរដើម្បីចង់ដឹងថាគាត់អញ្ជើញទៅខាងណាបឋមទៀតបាទប្រិមិត្តចូលរួមសេទាំងអស់គ្នាផងបាទបាទអត់ចេះចិនទេបងខ្ញុំចេះតែអង់គ្លេសអត់ចេះចិនដល់ពេលជួបអង់គ្លេសខ្ញុំចេះតែនិយាយខ្មែរហើយនិយាយទៅយកអត់ចេះចិនទៅអង់គ្លេសក៏អត់ជំនាញដែរប៉ុន្តែយ៉ាងណាមិញជាស្រែបងប្អូនអស់គ្នាបាទខ្ញុំស្មូតទឹកសឹងតែមិនតន់ហើយមិញបាទគឺមានគ្នាចំនួន5នាក់បាទប្រិមិត្តនេះ5នាក់បាទ5នាក់នេះបាទអញ្ចឹងអធិស្ឋានបងប្អូនអរគ្នាយើងអត់បានច្បាស់ 100% នៅព័ត៌មានតែណាយើងនឹងជាយើងអាប់ដេតដែរប៉ុន្តែបងកង3ក៏បានប្រាប់មកខ្ញុំហើយដែលថាក៏ដឹកតាមម្នាក់ទេដបងមកដឹកតាមម្នាក់ទេបាទដល់ពេលឥឡូវនេះស្រាប់តែមានការអខត់បាទតើបងបានដឹកទាំង3នាក់នឹងលើកង3ហើយបងអង្គុយចត់អីទេបាទបងបានដឹកទាំង3នាក់នឹងហើយបងណាអត់ទាំង5នាក់បងណាអត់4នាក់បាទអញ្ចឹងដល់ពេលនោះលិសាច្រើនពេកបងឯងហ៊ានដឹកហ្មងចុះបាយចេះចិនណត់ហ្នឹងបន្តកថាពេកគិតគូលុយឯងគឺយើងធ្វើកាយវិការសញ្ញាអញ្ចឹងមកណាអូចុះបាយចាំបានទេថាខុនដូដែលជនជាតិចិនមកហ្នឹងមកដុំចំណុចណាស់ហ្នឹងហ្មងបាទហើយបត់ឆ្ងាយហ្មងអូមានប្រាស់មួយទៀតអូខ្ញុំចាំបានហើយបាទអញ្ចឹងបងអ្នកទាំង3ទាំង4នេះជាកង់3បងមកទាំងអស់មែនអត់ឬមកក៏ជាផ្សេងបាទអូបាទអញ្ចឹងអរគុណបងណាបាទអញ្ចឹងបងប្អូនបានទស្សនាណាឥឡូវបាទឥឡូវមើលស្ដាប់បងឆាយបាទគាត់ចេះចិនបាទជួយរំសៀកដោយសារតែមន្ត្រីសមត្ថកិច្ចនៅជួយច្បាស់គាត់ចេះចិនគាត់ចេះបរាំងគាត់ចេះអង់គ្លេសច្បាស់ឥឡូវអាចសន្ទនាបានបងប្រុសមានប្រមាណអ្នកដែរបងជួយជិតចិនទៅពេលនេះបងបាទឥឡូវទុកឲ្យគាត់ធ្វើការសិនបាទអញ្ចឹងនេះទាំងអស់ហ្នឹងពូណានេះស្អីអូមានកាក់នេះទៀតអូតែខ្លួនអនឡាញណាតអ្នកតែខ្លួនអនឡាញណានេះៗតែខ្លួនគឺអូគាត់តែខ្លួនជាអ្នកអនឡាញឲ្យដឹកទំនិញនេះអូបាទអញ្ចឹងប្រិមិត្តអរគ្នាកុំយល់ច្រឡំណា4នេះមកករណីបាទ4 1234ហើយបងប្រុសនេះគឺគាត់តែងខ្លួនជាអ្នកដឹកទំនិញអនឡាញតែគាត់ជាជនជាតិចិនទេបាទគាត់មានតែខ្លួនជាអ្នកដឹកទំនិញអនឡាញអញ្ចឹងណាបាទអញ្ចឹងមាន2ករណីគឺជនជាតិចិនទាំងអស់បាទអញ្ចឹងបញ្ជាក់ជូនមហាជនបងប្រុសម្នាក់នេះផ្សេងបាទគឺគាត់បានតែងខ្លួនជាអ្នកដឹកទំនិញអនឡាញដោយអាសរខាងក្រៅរបស់គាត់នឹងគឺអាសរចិនបាទនេះអាសរចិននេះគឺដាក់លេខទូរស័ព្ទថា0975289883ដែរបាទនេះបងប្រុសនេះគឺគាត់បន្លំខ្លួនជាអ្នកអនឡាញដើម្បីដឹកទំនិញឆ្លងកាត់នៅបារាំងហើយចំណាយអ្នកទាំង3នេះទៀតបាទអ្នកទាំង3នាក់នេះ4នាក់នេះគឺគាត់ធ្វើដំណើរចេញពីម្ដុំបងនិយាយទៅកន្លែងនេះបងប្អូនកន្លែងដែលខ្ញុំឡាយយកមុំបាទយកមុនកន្លែងដែលដេញចាប់ជនជាតិចិនចំនួន5នាក់បាទគឺម្ដុំហ្នឹងបាទគឺចេញពីម្ដុំហ្នឹងបាទមកដល់ចំណុចនឹងវិញត្រូវបានខត់តែម្ដងបាទត្រូវបានខត់បាននៅអបរជនជាតិចិនចំនួន4នាក់បាទ4នាក់ហើយបងប្រុសនេះគឺផ្សេងណាគាត់បាទករណីគឺ2បាទអញ្ចឹងបងប្អូនកុំមេត្តាអផន់ច្រឡំអញ្ចឹងចូលរួមសេហើយខ្ញុំនឹងបញ្ជាក់នៅព័ត៌មានបន្ថែមបាទអលសាវកាសណាបាទឥឡូវនេះបាទគឺលោកកៅសារាវុធបាទលោកឲ្យជំនឿចិនហ្នឹងមកហើយចំណុចនេះគឺខ្ញុំអត់តន់ហ៊ាននឹងចូលថតទេដោយសារជាតិដែនរបស់សមត្ថកិច្ចបាទលោកធ្វើការផាកពីនៃទៅលើបរិយជំនឿចិនអត់ទៅលើអ្វីនោះគឺជាជំនាញគឺដូចជាការអនុវត្តនៅគោលការណ៍របស់គាត់យើងរងចាំព័ត៌មានពីគាត់នៅមួយជ្រុងទៀតប៉ុន្តែយ៉ាងណាមិញយើងសូមបញ្ជាក់ផងដែរថាប្រហែលថ្ងៃមុនគឺមានផាកបរិយជនជាតិចិនចំនួន5នាក់នឹងម្នាក់ប្រាក់2.5លាននឹងស្មើនឹង600ដុល្លារជើងហើយ
បាទអញ្ចឹងងិនយប់នឹងប្រហែលជា $3,000 បាទ3000ជើងដុល្លារម្ដងហើយចំនួន5នាក់ឥឡូវនេះយើងឃើញហើយថាបរិយាជាតិចិននេះកំពុងតែប្រហែលជាត្រូវផាហើយបាទតែចំពោះដែនសមត្ថកិច្ចគឺខ្ញុំអត់ប៉ះពាល់ទេយើងរងចាំព័ត៌មានពីគាត់បាទព័ត៌មានពីគាត់សិនបាទយើងចាំនេះបរិយាជាតិចិនចំនួន3នាក់ទៀតនេះកំពុងតែរងចាំហើយបាទរងចាំសាកសួរក៏ដូចជាផ្ដល់ឯកសារហើយនឹងបងប្រុសម្នាក់ទៀតបាទនេះបងប្រុសជាតិចិននេះគឺគាត់បន្លំខ្លួនជាអ្នកដឹកទំនិញដឹកស្បៀងអាហារបាទហើយចំណុចគោលដៅដែលខ្ញុំបាទសិលាកំពុងតែធ្វើការផ្សាយនេះគឺស្ថិតនៅក្នុងសង្កាត់ជួរចង្វាខណ្ឌជួរចង្វារាជធានីភ្នំពេញនៅចំណុចរង្វង់មូលកងព្រំបាទគឺរង្វង់មូលព្រំមិនតែម្ដងប្រិមត្តអរគ្នាបាទហើយយ៉ាងណាមិញក៏យើងសង្កេតឃើញថាពួកគាត់ក៏មិនតន់មានការតបតអ្វីមកលើសមត្ថកិច្ចដែរបាទអរគុណមែនទែនទៅដល់ការសហការរបស់បងប្រុសទាំង3បាទស្របីគាត់ជាជនជាតិផ្សេងក៏ដោយប៉ុន្តែក្រមសិលធម៌គាត់មានគាត់អាចបានបំពេញលើកឬមួយក៏ការវេតបអីទេអញ្ចឹងបច្ចេកទេសជួយកែ caption ផងនៅសាមមុននឹងវាមានករណីផ្សេងផ្សេងនេះបន្តបន្តចឹងទៅបានយើងពិបាកបានយើងពិបាកបាទដាក់លោកលោកចាងវាងបាទជិះកាត់មកបាទចូលរួមសេឲ្យបានគ្រប់គ្នាបាទហើយខ្ញុំសូមបញ្ជាក់ដែរគឺករណីនេះគឺផ្សេងគ្នាតែម្ដងបាទបាទយើងរងចាំសមត្ថកិច្ចលោកធ្វើការសិនបាទនេះបរិយាជជិតចិនអំបញ្ញមិញនឹងប្រហែលជាត្រូវអានឯកសារនេះប្រិមិត្តអស់គ្នាបានអានឯកសារហើយបាទនេះនេះអនឡាញអញ្ចឹងប្រិមិត្តបាទពីរករណីហើយបាទពីរករណីដោយសារតែបរិយាជជិតចិនម្នាក់ដែលពាក់អាវខ្មៅខោខ្មៅបាទជើងខ្មៅនេះគាត់បន្លំខ្លួនធ្វើជាអ្នកដឹកទំនិញអនឡាញដែលហៅយើងអាចនិយាយថាគាត់ដឹកស្បៀងអាហារបាទបន្លំខ្លួនប៉ុន្តែក្នុងសន្តានមិនប្រកបដោយសមត្ថកិច្ចកាក់សួរហើយក៏មិនតន់បញ្ជាក់អត្តសញ្ញាណថាគាត់ដឹងពីប្រភពណាប្រភពណាហើយក្រុមហ៊ុនដែលគាត់ដឹកជញ្ជូននេះក្រុមហ៊ុនអ្វីដែរអត់តន់យើងច្បាស់ទាំងអស់គ្នាហើយចំណាយបរិយាជនជាតិចិនចំនួន4នាក់ទៀតនេះគឺគាត់ធ្វើដំណើរកាត់បារាំងនេះដោយចេញពីចំណុចភូមិ3ភូមិ3ភូមិ8បាទដែលជាកន្លែងម៉ាស៊ីនទឹកបាទដែលបងប្រុសបាទភូមិ3បងកន្លែងបងប្រុសកង់3ប្រាប់ថាដឹកចេញពីនឹងចំនួនអ្នកគ្នាគាត់ទាំងអស់គ្នានឹងមកមកដល់ចំណុចនឹងគឺត្រូវសមត្ថកិច្ចខត់សាកសួរនឹងស្វែងរកឯកសារប៉ុន្តែយើងបានទទួលព័ត៌មានបាក់ធំថាគាត់មិនមានឯកសារទេបាក់ធំទេហើយនឹងរងការផាកវិន័យទៅតាមមាត្រានៃច្បាប់ដែលបានកំណត់តែម្ដងព្រមមិនអ្នកគ្នាបាទបងប្អូនឃើញទស្សនភាពទាំងមូលឥឡូវនេះជួបលោកសវណ្ណបន្តិចសិនបាទអត់ជួបទេបាទក៏អត់ជួបទេលោកសវណ្ណឥឡូវបាទតែគាត់ជួបការហៅបន្តិចគាត់ជួយវ៉ាន់បាទអូអញ្ចឹងយកទឹកសុទ្ធខ្ញុំមកដបមួយវ៉ាន់បាទឲ្យពេលដែរធ្វើដំណើរមកឲ្យបងប្រុសយកទឹកសុទ្ធមកដបប្រិមត្តអរគ្នាឥឡូវបងប្អូនទស្សនា1000អ្នកសូមធ្វើការសៀដល់1000សៀដែរមកដើម្បីយើងទទួលបានព័ត៌មានច្បាស់បាទតាកតងជាមួយនឹងការផាកវិន័យរវាងសមត្ថកិច្ចនិងបរិសុទ្ធដែលជាជនជាតិចិននៅពេលនេះប្រិមត្តអរគ្នាបាទខ្ញុំបើកពលឺថែមនេះសិនបាទឲ្យភ្លឺបន្តិចឲ្យបងប្អូនស្រួលទស្សនាបាទអូអរគុណលោកសវណ្ណហើយបាទអញ្ចឹងលោកសវណ្ណជួយកាន់កាមេរ៉ាបន្តិចខ្ញុំញ៉ាំទឹកបន្តិចបាទបាទបងត្រូវជួនជាតិចិនខ្លះមានល្អមានអាក្រក់បាទមានអាក្រក់ទាំងអស់ទេបងប្អូនឥឡូវបាក់ធំពលរដ្ឋមានសិនណាបាទគ្រប់ទឹកបាទប្រិមត្តពុកម៉ែមីងអស់គ្នាឥឡូវនេះបងឆាយដែលជាមន្ត្រីសាលាខណ្ឌរបស់ខណ្ឌជួយយុវ៉ាគឺគាត់ចេះចិនអញ្ចឹងគាត់កំពុងតែធ្វើការតំណាក់តំណងក៏ដូចជាការនិយាយជាមួយនឹងការជន់ទៀតចិននេះបាទដើម្បីបញ្ជាក់ថាការផាវិន័យក៏ដូចជាការធ្វើនៅលិខិតណាមួយបាទបញ្ជាក់ថាមិនមានបាននៅការចេញចូលពីច្រកមួយទៅច្រកមួយណាបាទបាទអរគុណចានឥឡូវនេះថតនៅឯកសារអបងគាត់មានឯកសារបាទមានឯកសារបកគាត់ប៉ុន្តែនៅក្នុងទូរស័ព្ទដៃបាទនៅក្នុងទូរស័ព្ទដៃបាទកាន់ឲ្យរត់ទៅបាត់លឿនណាបាទលោកសវណ្ណលឿនគាត់ទៅយកទឹកបងគាត់ទៅយកព័ត៌មានមកជុំទៀតចឹងណាបាទបាទចូលរួមសេអបងគ្រប់គ្នាប្រិមិត្តអស់គ្នាគាត់មានតញ្ញបានបានមានគេហៅបាទចូលរួមសេផងបងសុខបងប្អូនបើសិនជាមានការដាច់សេវាអីខ្ញុំបាទបងប្អូនចូលក្រោយក៏សួរថាមានរឿងអីបាទគឺមានការខត់នៅបរិយាជនជាតិចិនចំនួន3 4នាក់ប្រិមិត្តអស់គ្នា4នាក់គឺករណីឆ្លងដែនដោយមិនតាមមានឯកសារគ្រប់គ្រាន់ឥឡូវកំពុងតែឆែក
ហើយមួយរឿងទៀតបាទមួយរឿងទៀតគឺបរិយាចិនមាននេះគាត់បំឡំខ្លួនជាអ្នកដឹកអនឡាញបាទជាអ្នកដឹកអនឡាញដែលមានគេហៅថាដូចដឹកស្បៀងអីចឹងណាដឹកស្បៀងអាហារបាទអញ្ចឹងពីករណីផ្សេងគ្នាឥឡូវនឹងប្រហែលជាត្រូវការផាកពិន័យហើយបាទយើងរងចាំសមត្ថកិច្ចលោកធ្វើការហើយបងប្រុសបាទបងជាមន្ត្រីនៅសាលាខណ្ឌជួយចង្វាបាទខ្ញុំហៅគាត់ថាបងឆាយទេគាត់ចេះភាសាចិនគាត់ចេះបារាំងគាត់ចេះអង់គ្លេសអញ្ចឹងគាត់អាចសន្ទនាជាមួយនឹងជនជាតិចិនក៏បានបារាំងក៏បានអង់គ្លេសក៏បានដែរអញ្ចឹងពិតជារឿងមួយដែលល្អមែនទែនសម្រាប់មន្ត្រីសាលាខណ្ឌជួយចង្វារបស់យើងដែលគាត់អាចប្រើប្រាស់ភាសាបរទេសត្រឹម3ភាសាជាមួយនឹងជនបរទេសបានយើងងាយស្រួលក្នុងការធ្វើការតែម្ដងបាទនេះឥឡូវជនជាតិចិនកំពុងតែសរសេរភាសាចិនហ្នឹងបាទចូលរួមសេអាទាំងអស់គ្នាប្រិមិត្តជាទីគោរពបាទជាទីគោរពសូមម្នាក់មួយសេមកបាទឥឡូវនេះបាទនេះសម្ភារៈរបស់គាត់បាទសម្ភារៈរបស់គាត់ឥឡូវគាត់ពងអត់តែសរសេរបាទសរសេរហើយអត់ទេបងការសេរបងប្អូនគឺគ្រាន់តែជាការចែករំលែកព័ត៌មានបាទតាក់ទងជាមួយនឹងការផ្សាយពាណិជ្ជលើជនជាតិចិនដែលមានការកំណត់ត្រឹមត្រូវនៅក្នុងចំណុចគោលដៅដែលកំពុងតែប្រចាំការនេះខ្ញុំចង់បញ្ជាក់អញ្ចឹងហើយដឹងជាព័ត៌មានបាទក្រែងបងប្អូនខ្លះគាត់ថាចាប់ហើយមិនដឹងយកចិនតណាផាកពាណិជ្ជប្រមាណនោះបាទអញ្ចឹងគឺខ្ញុំធ្វើការអាប់ដេតព័ត៌មានជូនបងប្អូននៅបន្តិចទៀតលើហើយបាទដើម្បីថ្លៃទឹកប្រាក់ប្រមាណនោះយើងដឹងហើយព្រមមិត្តគ្នាបាទប៉ុន្តែបើតាមសពដងខ្ញុំឡាយនៅចំណុចនេះគឺផាកទៅដល់បើគិតជាដុល្លារហើយជាមក6 2.5 លានបាទអញ្ចឹង600ដុល្លារជាងពេលមិនអត់គ្នាមក600ដុល្លារជាង2លាន5សែនបាទអញ្ចឹង600ដុល្លារជាងបើសិនជាមានការផាកណាបាទហើយយើងណាមិញក៏សិនជាគាត់មានឯកសារអត់អីទេតែបើគាត់ឯកសារអត់ឯកសារអានឹងបាទជាត្រូវការផាកវិន័យពីសមត្ថកិច្ចនៅប្រចាំការហើយបាទភាពងាយស្រួលនៅក្នុងខណ្ឌចូលចង្វាគឺមន្ត្រីសាលាខណ្ឌទាំងលោកសវណ្ណបាទអស់គាត់ចេះចិនបាទបាទបងលោកសវណ្ណបាទគឺស្ថិតនៅក្នុងសង្កាត់ចូលចង្វាខណ្ឌចូលចង្វារាជធានីភ្នំពេញគឺនៅចំណុចគោលស្ពានចូលចង្វាខាងកើតគេហៅថារងវងមូលកងព្រំមានបងប្អូនអ្នកគ្នានេះបាទខ្ញុំថ្បែឲ្យច្បាស់ទៀតទៅបងប្អូនសួរស្រួលទស្សនាបាទនេះគឺរងវងមូលកងព្រំមកហើយហើយជនជាតិចិនទាំងអស់នេះគឺមានគ្នាចំនួន5នាក់បាទក្នុងនោះគឺមាន2ករណីហើយចំណែកអ្នកទាំង4នេះគឺគាត់ធ្វើដំណើរកាត់នៅចំណុចគោលដៅនេះគាត់មានឯកសារជាក់ស្ដែងបាទអញ្ចឹងគាត់កំពុងតែបង្ហាញឯកសារគាត់មួយចំនួននោះក្នុងទូរស័ព្ទដៃរបស់គាត់ឬអនឡាញហើយចំណែកបរិសុទ្ធចិត្តចិនម្នាក់ទៀតដែលអង្គុយជិតម៉ូតូនេះគឺគាត់បន្លំខ្លួនធ្វើជាអ្នកដឹកទំនិញអនឡាញដែលបងប្អូនអាចដឹងហើយថាជាអ្នកដឹកជញ្ជូនស្បៀងបាទអញ្ចឹងទៅគាត់បន្លំខ្លួនដើម្បីជាមធ្យោបាយក្នុងការធ្វើបម្លាស់ទីរបស់គាត់ប៉ុន្តែត្រូវសមត្ថកិច្ចសួរទៅគាត់និយាយភាសាចិនទើបដឹងថាគាត់គឺជាបរិសុទ្ធចិត្តចិនហើយមិនមានអត្តនីតិសម្រាប់ការដឹកជញ្ជូនម្ហូបនៅក្នុងលក្ខណៈមួយនៅក្នុងសេចក្តីប្រកាសទេបាទព្រមម្ដងគ្នាសេងចម្រើនហៅក្រៅបងឆាអូបាទអញ្ចឹងបងប្អូនទាំងអស់គ្នាតែងតែទស្សនាថាឆ្ងល់ថាតើអ្នកដែលនិយាយភាសាចិនជាមួយជនជាតិចិនជាមួយឲ្យនិយាយភាសាបារាំងជាមួយបារាំងអង់គ្លេសជាមួយនឹងជនជាតិអង់គ្លេសនោះឈ្មោះអ្វីគឺគាត់ឈ្មោះសេងចម្រើនហៅថាបងឆៃហៅថាលោកឆៃលោកឆៃបាទប៉ុន្តែគាត់ស៊ឺសេងចម្រើនគាត់ជាមន្ត្រីសាលាខណ្ឌចូលចង្វាបាទនេះលោកខ្ញុំឲ្យបងប្អូនមើលថាគាត់អាចនិយាយភាសាចិនក៏បានអង់គ្លេសក៏បានហើយបារាំងក៏បាននេះបងប្រុសនេះបាទអញ្ចឹងគាត់ជាមន្ត្រីសាលាខណ្ឌអញ្ចឹងចំណុចនេះហើយដែលងាយស្រួលក្នុងការសន្ទនាងាយស្រួលក្នុងការធ្វើការដើម្បីធ្វើការប្រស័យទាក់ទងជាមួយនឹងជនបរទេសតាមតំបន់ភាសារបស់គាត់អរគុណមែនទែនគាត់ឈ្មោះសេងចម្រើនបាទមន្ត្រីសាលាខណ្ឌបាទហៅតែបងឆាយខ្ញុំហៅតាមគាត់ចឹងដែរណាបាទឥឡូវជួបលោកសវណ្ណបន្តិចដើម្បីបញ្ជាក់ព័ត៌មានបន្ថែមបាទខ្ញុំសូមចន្លោះបន្តិចលោកសវណ្ណបាទសូមបញ្ជាក់ផងដែរថាជនជាតិចិនទាំង4នាក់នេះគឺផាវិន័យបាទគាត់ទទួលព្រមនៅផាវិន័យប៉ុន្តែជនជាតិចិនម្នាក់ទៀតដែលដូចជាដឹកអនឡាញនេះកំពុងតែតំណាក់តំណងទៅខាងក្រុមបុគ្គលិករបស់គាត់ដើម្បីយកប្រាក់មកធ្វើការបង់នៅការផាវិន័យផងដែរបាទអញ្ចឹងពុកម៉ែបងប្អូនមីងទាំងអស់គ្នាមីងជនជាតិចិនទាំង4នាក់នេះគឺគាត់ព្រមផាវិន័យទៅតាមការគួរក្នុងម្នាក់2លាន5សែនបាទក្នុងម្នាក់ណា2លាន5សែនបាទហើយចំណាយឲ្យជនជាតិចិនម្នាក់ទៀតនេះគឺដឹកអីវ៉ាន់នេះគឺគាត់
កំពុងតែតំណាក់តំណងទៅខាងក្រុមហ៊ុនរបស់គាត់ដើម្បីឲ្យយកលុយមកធ្វើការផាកពិន័យដោយសារតែគាត់មិនមានឯកសារច្បាស់លាស់ក្នុងការចេញចូលបាទនៅច្រកមួយទៅច្រកមួយផងដែរបាទពុកម៉ែបងប្អូនមីងទាំងអស់គ្នាដែលកំពុងទស្សនាជាមួយក្នុងការងារប៉ាធានឌីផងដែរបាទអញ្ចឹងឥឡូវនេះយើងឃើញថាការផាកពិន័យយើងដឹងហើយបាទនៅក្នុងខណ្ឌជួយយុវារបស់យើងគឺរឹតបន្តឹងច្បាស់លាស់មែនទែនបាទដល់ការមិនមានអនុញ្ញាតណាមួយមិនមានឯកសារច្បាស់លាស់ក្នុងការចេញចូលបាទអញ្ចឹងឥឡូវនេះគឺមានការផាកវិន័យផ្ទាល់តតែម្ដងបាទដែលគាត់មិនមានឯកសារណាមួយក្នុងការចេញចូលណាបាទអញ្ចឹងនៅទីតាំងនេះខ្ញុំសូមបញ្ជាក់ផងដែរថាមាន2ករណីបាទទី1គឺជនជាតិចិនម្នាក់ដែលដឹកអីវ៉ាន់អនឡាញហ្នឹងគឺមិនមានឯកសារទេបាទគឺគាត់ដឹកអីវ៉ាន់អ្វីយើងអត់ដឹងទេនៅក្នុងធុងរបស់គាត់បាទក្នុងធុងរបស់គាត់ណាបាទអញ្ចឹងឥឡូវនេះគាត់កំពុងតែតំណាក់តំណងទៅខាងក្រុមក្រុមនៃក្រុមហ៊ុនរបស់គាត់ដើម្បីយកនៅថវិកាដើម្បីមកបង់នៅចំនួននៃការផាកវិន័យ2,500,000ហើយចំណាយជនជាតិចិន4រូបនេះគឺគាត់ព្រមនឹងការផាកវិន័យហើយបាទហើយព្រមការផាកវិន័យរួចហើយគាត់បាទទៅផ្ទះរបស់ពួកគាត់ធម្មតាបាទអញ្ចឹងសូមបញ្ជាក់ប្រិមត្តទាំងអស់គ្នាឲ្យមន្ត្រីសាលាខណ្ឌរបស់យើងបាទគឺបងឆាយបងឆាយហ្នឹងបាទគឺគាត់ចេះចិនបាទអញ្ចឹងគាត់អាចមកប្រែបានគាត់អាចនិយាយបានជាមួយនឹងពាក្យភាសាចិនណាបាទអញ្ចឹងអ្វីដែលយើងចង់បញ្ជាក់ហើយចំណាយឲ្យជនជាតិចិននេះគឺមាន2ករណីបាទទី1បាទជនជាតិចិនដឹកអីវ៉ាន់អនឡាញបាទទី2គឺជនជាតិចិន4រូបគឺគាត់មិនមានឯកសារណាមួយក្នុងការចេញចូលទេបាទមានឯកសារណាមួយក្នុងការចេញចូលទេអញ្ចឹងឥឡូវនេះគឺមានការផាកវិន័យតាមការគួរផងដែរបាទ